ដោយសារគួរចម្រើនខ្លាំងនោះហើយគួរផ្សំនឹងទៅគ្រប់គ្រងខេត្តសាប៊ូបណ្ដោះសក់សារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់សហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកទឹកដោះគោប៉ាក់ឆង់ផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទាញយក One FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សដោយសារគួរចម្រើនខ្លាំងនោះហើយបានជាយកមកដាក់នៅកន្លែងមួយតែត្រូវការមនុស្សខ្លាំងដោយគួយចម្រើនដោយគួយចម្រើនហើយលើនេះបរិយាកាសបានចេញហើយយើងទៅអភិបាលខេត្តប្រវៀមកធ្វើអភិបាលខេត្តកំពង់ចាមជំនួសវិញគាត់ជាបញ្ញវន្តម្នាក់ដែលគួរឲ្យគោរពហើយក៏ចេះការងាររដ្ឋបាលខេត្តយើងនឹងទៅអភិបាលរងខេត្តស្វាយរៀងម្នាក់តាមបីទៅធ្វើអភិបាលខេត្តប្រាំវិញដូចេះគេបានដោះស្រាយបញ្ហាទាំងអស់នេះអញ្ចឹងបើសិនជាមនុស្សមិនខ្លាំងទេចាំបាច់ដកយន្តមីនទៅធ្វើអីទុកយន្តមីននៅហ្នឹងហើយយើងចាំយកគូចម្បានដោយសារគូចម្បានមានបទពិសោធន៍ក្នុងការដឹកនាំនៅក្នុងទីក្រុងភ្នំពេញដូច្នេះបទពិសោធន៍នោះគួរផ្សំនឹងទៅគ្រប់គ្រងខេត្តដែលមានទាំងតំបន់ជនបទនិងទីក្រុងគួរចម្រើនមានលក្ខធៀបអភិវឌ្ឍខេត្តផ្សេងនោះបាទឡងនឹងឯជាចំណុចជ្រើសរើសរបស់យើងចាំបញ្ចប់ត្រឹមប៉ុណ្ណឹងទេចុះសាប៊ូបណ្ដោះសក់សារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់សហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកទឹកដោះគោប៉ាក់ឆង់ផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទាញយក One FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស